ប្រជាពលរដ្ឋរស់នៅក្នុងស្រុកមុខកំពូលរិះគន់ក្រុមហ៊ុនប្រមូលសំរាមឈ្មោះ No Darwin ថាគ្មានបច្ចេកទេសក្នុងការគ្រប់គ្រងប៉ះពាល់បរិស្ថាននិងសុខភាពក្នុងការរស់នៅរបស់ប្រជាពលរដ្ឋ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេប្រជាពលរដ្ឋរស់នៅក្នុងស្រុកមុខកំពូលទាំងមូលមានការមិនសប្បាយចិត្តរិះគន់ចំចំទៅលើក្រុមហ៊ុនប្រមូលសំរាមដែលមានឈ្មោះ No Darwin Icor ថាគ្មានបច្ចេកទេសក្នុងការគ្រប់គ្រងការដឹកជញ្ជូនធ្វើឲ្យប៉ះពាល់ដល់បរិស្ថាននិងប៉ះពាល់ដល់សុខភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋខ្លាំងណាស់ប្រភពព័ត៌មានពីប្រជាពលរដ្ឋបាននិយាយឲ្យដឹងថាការធ្វើអាជីវកម្មប្រមូលនិងដឹកជញ្ជូនសំរាមរបស់ក្រុមហ៊ុនឈ្មោះ No Darwin Icorនេះបានធ្វើការប្រមូលសំរាមតាមផ្ទះប្រជាពលរដ្ឋដោយតម្លៃមួយខ្នងផ្ទះ 15,000 រៀលក្នុងមួយខែតម្លៃនេះវាមិនថ្លៃណាស់ណានោះទេប៉ុន្តែអ្វីដែលក្រុមហ៊ុន No Darwin Icor ប្រមូលសំរាមទូទាំងស្រុកមុខកំពូលនេះហាក់គ្មានបច្ចេកទេសទាល់តែសោះគឺដឹកជញ្ជូនសំរាមតាមរឺម៉កតាមរថយន្តប្រភេទកូរ៉េនិងរថយន្តកែច្នៃមិនត្រូវតាមស្តង់ដារលក្ខណៈបច្ចេកទេសសោះធ្វើឲ្យជះក្លិនមិនល្អហើយការដឹកជញ្ជូននោះទៀតសោតបានធ្លាក់រប៉ាត់រប៉ាយតាមផ្លូវសាធារណៈហាក់បីដូចជាមិនយកចិត្តទុកដាក់ក្នុងការសម្អាតប្រមូលឲ្យស្អាតនោះទេជាពិសេសតាមដងផ្លូវជាតិលេខ 6A ដែលមានប្រជាពលរដ្ឋធ្វើដំណើរនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិឆ្លងកាត់នោះកត្តានេះហើយទើបធ្វើឲ្យប្រជាពលរដ្ឋរិះគន់ទៅលើក្រុមហ៊ុនប្រមូលសំរាមឈ្មោះ No Darwin Icor នោះខ្វះបច្ចេកទេសខ្វះការគ្រប់គ្រងសំរាមជាដើមប្រជាពលរដ្ឋម្នាក់ទៀតបានលើកឡើងថាអាជ្ញាធរឃុំស្រុកខេត្តនិងមន្ទីរបរិស្ថានខេត្តកណ្ដាលគួរណាស់តែមានវិធានការទៅលើក្រុមហ៊ុនប្រមូលសំរាមឈ្មោះ No Darwin Icor នេះហើយពីព្រោះជារៀងរាល់ថ្ងៃក្រុមអ្នកប្រមូលសំរាមឲ្យក្រុមហ៊ុន No Darwin នេះមកប្រមូលមានការយឺតយ៉ាវ4ទៅ5ថ្ងៃឯណោះទើបចុះមកប្រមូលហើយការដឹកជញ្ជូនតាមរឺម៉កតាមរថយន្តប្រភេទកូរ៉េនិងរថយន្តកែច្នៃផ្សេងៗហាក់បីដូចជាមិនមានបច្ចេកទេសក្នុងការប្រមូលសំរាមទុកដាក់គ្រប់គ្រងឲ្យបានត្រឹមត្រូវនោះទេជាហេតុធ្វើឲ្យប៉ះពាល់ដល់បរិស្ថានការរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកមុខកំពូលទាំងមូលហើយកន្លែងដែលក្រុមហ៊ុនប្រមូលសំរាមឈ្មោះ No Darwin Icor យកទៅស្តុកទុកនោះនៅព្រំប្រទល់ជាមួយស្រុកមុខកំពូលនិងស្រុកសាច់កណ្ដាលបានជះក្លិនស្អុយធ្វើឲ្យប៉ះពាល់ដល់អ្នកធ្វើដំណើរតាមផ្លូវសាធារណៈជាដើមប្រជាពលរដ្ឋធ្វើការសំណូមពរដល់អាជ្ញាធរស្រុកខេត្តនិងមន្ទីរបរិស្ថានខេត្តកណ្ដាលមេត្តាជួយអន្តរាគមន៍ទប់ស្កាត់និងឈប់បន្តអាជ្ញាប័ណ្ណដល់ក្រុមហ៊ុនប្រមូលសំរាមដែលមានឈ្មោះ No Darwin Icor ទៀតទៅដោយសារតែធ្វើឲ្យប៉ះពាល់បរិស្ថាននិងការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋខ្លាំងណាស់បរិស្ថានស្អាតមនុស្សរស់នៅមានសុខភាពល្អពាក់ព័ន្ធនឹងការលើកឡើងរបស់ប្រជាពលរដ្ឋខាងលើនេះដែរមន្ត្រីសាលាស្រុកម្នាក់បានបង្ហើបក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះថាម្ចាស់ក្រុមហ៊ុនខាងលើនេះគឺលោកណាដាវីនជាម្ចាស់អាជីវកម្មប្រមូលដឹកជញ្ជូននិងទុកដាក់សំរាមសំណល់រឹងរាវឧស្សាហកម្មមានទីលំនៅភូមិកណ្ដាលឃុំព្រៃអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលជាអ្នកផ្ដល់សេវាកម្មប្រមូលសំរាមក្នុងស្រុកមុខកំពូលសាក់លបងជាង3ឆ្នាំកន្លងទៅហើយប្រសិនបើប្រជាពលរដ្ឋមិនសប្បាយចិត្តមានការរិះគន់ហើយក្រុមហ៊ុនយកលុយច្រើនពេកការប្រមូលសំរាមពេញខ្ចប់គ្រប់គ្រងមិនត្រូវតាមស្តង់ដារបច្ចេកទេសនោះទេអញ្ញាធរនិងមន្ត្រីជំនាញអាចនឹងបញ្ឈប់ការធ្វើអាជីវកម្មនេះបានជុំវិញព័ត៌មានខាងលើនេះដែរ TNM មិនអាចធ្វើការកាត់សេចក្តីឬវិនិច្ឆ័យបានទេពីខ្ញុំបាទកែវរដ្ឋាទូទាស់អនឡាញដំបូងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីរាជធានីភ្នំពេញFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ